Let's learn with Hang Hang. Ta conថ្ងៃនេះកូនមករៀនត្រប់លេខជាមួយនឹងហេងទាំងអស់គ្នាលេខដំបូងគឺលេខ1លេខ1កូនសរសេរកូនមកតាមសញ្ញាព្រួយ Read complete យកដៃសរសេរនៅលើខ្យល់តាមចលនានៃលេខផងណាលេខ1លេខ1ចំនួន1សត្វចាបមានចំនួន1លេខបន្ទាប់គឺលេខ2លេខ2កូនសរសេរតោះកូនយកដៃសរសេរនៅលើខ្យល់តាមលំនាំលេខ2លេខ2ចំនួន2 1 2សត្វកេងកងមានចំនួន2លេខ3កូនសរសេរកូនចូលរួមអនុវត្តទាំងអស់គ្នាលេខ3ចំនួន3 1 2 3សត្វឥន្ទ្រីមានចំនួន3លេខ4កូនសរសេរកុំភ្លេចសរសេរតាមណាលេខ4ចំនួន4 1 2 3 4អំបៅមានចំនួន4លេខ5កូនសរសេរលេខ5ចំនួន5យន្តហោះមានចំនួន5លេខ6កូនសរសេរលេខ6ចំនួន6សត្វទីទុយមានចំនួន6លេខ7កូនសរសេរលេខ7ចំនួន7សត្វសេកមានចំនួន7ក្បាលលេខ8កូនសរសេរលេខ8ចំនួន8សត្វចាបមានចំនួន8ក្បាលលេខ9កូនសរសេរលេខ9ចំនួន9ខ្លែងមានចំនួន9លេខ10កូនសរសេរលេខ1និងលេខ0ទាំងកូន
ในจำลืมน้องขนมแค่สัตว์เล็กมูได้หรือเทคุณคลิกยกได้สัตว์เล็กชอแต่มึงน้อมเล็กมูแบบแม่คลิกสมปวดกุ๊บปีเลืองจ้องมุกกราวก้าวมวยจุ่มคะแนนทีเรียนร้องงเล็กดาบจำนวนดาบมวยผีใบบุญแปรมมวยแปรมผีแปรมใบแปรมบุญดาบกายนินจำนวนดาบดักก่อนรอบมาดองที่มวยผีใบบุญแปรมมวยแปรมผีแปรมใบแปรมบุญดาบบลังจ๋านินจำนวนดาบ Complete subscribe ให้ยังพงแน่